Rừng xa rai bọt xa hai dạ priêm. Bẹp bà rô mà xa xa đà trung bà rụp nơi priêm đã chia xâm lạnh rụp bọt bà xa rai bọt. Đã bàn bà rạch thà trong tờ cao nơi ai bà rô mà lột priêm nốt bàn thư ca bô chia dành xem xì. Bà thay ra បាននាំយកព្រៀមទៅគាល់ព្រះសាស្តាដើម្បីក្រាបទូលសួរនៅបញ្ហាផ្សេងៗព្រះបរមសាស្តាទ្រង់ត្រាស់នៅប្រគាថានេះថាយ៉ាងកញ្ចិយថញ្ចៈហុតតញ្ចៈលោកេសង្វេចរង្គយជេថាបញ្ញាពេខោសប្បំបេតាំង ចតុភិគមេតិអភិវេតនីឧច្ចុកតេសុសាយោបុគ្គលអ្នកប្រាថ្នាបុណ្យក៏បីបូជាយញ្ញនិងគ្រឿងសក្ការៈទូចធំណាមួយក្នុងលោកអស់ពេលមួយឆ្នាំការបូជាទាំងនោះឯងរមែងមិនដល់នៅចំណែកទី4នៃការអភិវេតឡើយព្រោះការអភិវេត ចំពោះលោកអ្នកដែលមានដំណើរត្រង់ជាការប្រសើរជាងសូមអនុមោទនា.